្មានអ្វីបានមកដោយតទេទេមានហេតុមានបច្ច័យទើបមានផលមាននេះទើបមាននោះយ៉ាងណាផលដែលយើងទទួលបាននេះក៏មិនមែនបានមកដោយតទេដែរគឺវាកើតឡើងដោយទង្វើឬសកម្មភាពរបស់យើងពីកាលណាមួយមិនខានដូចនេះចូលចងចាំថាគ្មានអ្វីបានមកដោយតទេទេស្ដេចជាមួយទីប្រឹក្សាមានស្ដេចមួយអង្គបានហៅទីប្រឹក្សាជាច្រើនអ្នកមកប្រឹក្សាគ្នាត្រង់បានបញ្ជាឲ្យទីប្រឹក្សាទាំងនោះគាត់ត្រារាល់គំនិតសំខាន់ៗដែលមានប្រយោជន៍សម្រាប់ទុកឲ្យកូនចៅចំនួនក្រោយបានរៀនសូត្របន្ទាប់ពីប្រឹក្សាគ្នារួចមកទីប្រឹក្សាបានចងក្រងប្រមូលផ្ដុំបាននៅគតិបណ្ឌិតច្រើនតំពរហើយអត្ថាធិប្បាយថ្វាយត្រង់ដើម្បីជ្រាបក្រោយពីត្រង់ពេលសម្ដាប់ហើយត្រង់បានប្រាប់ទៅកាន់ទីប្រឹក្សាទាំងនោះថាគតិបណ្ឌិតទាំងនេះវែងណាស់មនុស្សខ្ជិលអានដូច្នេះពួកគេនឹងមិនបានអានទេស្ដេចបានប្រាប់ទៅទីប្រឹក្សាទាំងអស់ឲ្យបង្រួមអត្ថន័យឲ្យវាឲ្យខ្លីទីប្រឹក្សាក៏ទៅរៀបចំចាត់ចែងការងារនេះតាមបញ្ជារបស់ស្ដេចរួចក៏ត្រឡប់មករាយការណ៍ថ្វាយស្ដេចស្ដេចត្រង់ព្រះសម្ដាប់ហើយនៅតែវែងត្រង់បញ្ជាឲ្យបង្រួមខ្លីជាងនេះទៀតទីប្រឹក្សាបានបង្រួម2ឯកសារច្រើនមកដាក់សិភើមួយក្បាលស្ដេចនៅតែថាវែងទៀតទីប្រឹក្សាបង្រួម2មួយក្បាលមកដាក់អត្ថបទនៅតែវែងទៀតទីប្រឹក្សាបង្រួម2អត្ថបទនោះជាកតាខណ្ឌស្ដេចនៅថាវែងទៀតទីប្រឹក្សាបង្រួម2ជាកតាខណ្ឌមកជាប្រយោគស្ដេចនៅតែថាវែងទៀតទីប្រឹក្សាក៏បង្រួមពីប្រយោគមកត្រឹមថាពាក្យនោះគឺ No free lunch គ្មានអ្វីបានមកដោយទទេទេឬគ្មានអ្វីបានមកដោយគ្មានការចំណាយទេឬគ្មានអ្វីបានមកដោយគ្មានការបរិច្ចាគទៅនោះទេកំណត់ពិចារណាមនុស្សសពថ្ងៃតែងតែខ្ជិលខ្ជិលអានខ្ជិលមើលខ្ជិលនិយាយខ្ជិលដាមិនខិតខំរកស៊ីខ្លាចហត់ខ្លាចខ្វិចស្បែកតែបែរជាចង់មានលុយចង់រស់នៅស្រួលទៅវិញលើលោកនេះគ្មានអ្វីដែលបានមកឬកើតមកដោយឯងឯងគ្មានហេតុជាបច្ច័យនោះទេបើយើងចង់បានអ្វីមួយលុះត្រាតែយើងបានហ៊ានចំណាយរបស់អ្វីមួយដែរឧទាហរណ៍ប្រសិនបើយើងចង់បានលុយលុះត្រាតែយើងចំណាយទាំងកម្លាំងកាយកម្លាំងចិត្តប្រាជ្ញាស្មារតីគំនិតប្រសិនបើយើងចង់ក្លាយជាមនុស្សពូកែម្នាក់ត្រូវលុះត្រាតែយើងជាមនុស្សឧស្សាហ៍គឺឧស្សាហ៍ទាំងការអានសង្កេតមើលសរសេរពូកែគិតពូកែនិយាយ